កងានក្បាលតោបងអាយុវាចូលចិត្ត2ខែឥឡូវដល់ថ្ងៃដែលយើងត្រូវប្រឡែងវាឲ្យវាឆ្លាស់ខ្លួនហ្នឹងធំធំមែនតើមួយអត់ក្រោម4 5គីឡូទេអាយុអត់ទាន់បាន2ខែទេញីពីរឈ្មោលមួយបងញីពីរឈ្មោលមួយនេះប្រភេទកងានស្រែកងានស្រែកងានស្រែនៅក្នុងកសិដ្ឋានដំណាក់ធ្នង់នៅខាងខេត្តតាកែវ នឹងជាកងានមេបាពូជយើងសម្រាប់ប្រមូលផលយកពងដើម្បីបង្កើនចំនួនកងានក្នុងស្រុកឲ្យមានសន្ទុះដើម្បីផ្គត់ផ្គង់ទីផ្សារនៅពេលខាងមុខបច្ចុប្បន្នយើងអត់ទាន់មានការចែកចាយទេមានតែការទិញចូលដើម្បីបង្កើនចំនួនកងានសិននេះប្រភេទទាកប៉ាឃីង ទស្សនភាពពេលល្ងាចនៅកសិដ្ឋានដំណាក់ក្នុងបងប្អូននេះអឺយើងឃើញកងានមួយកំពុងតែក្រាបនេះកំពុងតែក្រាបពងអានេះឧស្សាហ៍យើងអត់តាមបានរៀបចំរួចរាល់ហើយនេះអឺកកងានដែលយើងទិញចូលជាបន្តបន្ទាប់មកក៏ខ្លះក៏មានពងខ្លះក៏អឺមិនតាន់អញ្ចឹងណាកំពុងក្រាបពង អាងទឹកទី2ដែលយើងត្រៀមសម្រាប់កងានប្រកាត់ពូជនោះអានោះអាងទឹកទី1